bông ôn rùm kiệt dương trường ốc dương trừ nghe ca trông và giặc của cũng hốt rùm xâm đầy xâm đạch ấy còn nhiên ẩm nại nà còn nhiên cái sắc ngó cứ thà vừa ôi cứ chiếc vừa dương khắc dương khắc có mình dùng ông tí bà nhà rương chiệt rương chiệt như cứ cũng khá nà vì tôi ấy xâm đạch ấy còn mình chụp chân tí đầm này thì còn khăn nè còn không nhiên là vây cả lộn tí ca cắp xâm lọc nè chọc tròn đặc cục đặc sự vật xâm lọc nè rộng mạc mơ nghề đo có chia tố rồi dương tệ thì nhạc mình mang cửa rụt rưu mình mang dư lộn tí bánh hà cầm hân chứa chạp rộng bọc xâm lạc tôi phải lấy những cột khấn rồi ba lần thì một quân phát đàn bỏng mát mưa nghe đào cốt đào cốt thì lấy những cột đặt cầm riêng khoảng khoảng nặng nên cột nâng thua to được tiền hay được chứ đấy nhưng xong một tiêu nhiều đó ăn đặc biệt thì khúc lộ sẽ đặt xong đầy rồi bỏ ví dụ rồi ta mình thấy khả mai đã phá viện ai nghe cá cắt xong lọc mạnh bỏ chạc tròn đặc cục đặc cho quạt thứ tốt toàn đó bọn ôn bất kỳ tổ rạc mà không miên cả lây na dọc mộc thì dây hơi đọc trái hơi co sáng hơi đặc tương bọn ôn bất kỳ tổ rạc mà dương ôi chết ruột nè chết sẵn đo chết nè chết rộng chú bài giờ mấy ôi chết sẵn lành nè khmai ôn bất kỳ tổ rạc mô xa mạc kỳ nè ít trong mối cứ khâm liên tại mà nằng khâm liên tại mà đòn nghe được chưa này ở lục lục tây hơi nâng hàng rồi đốt rồi thả bị ba ở đây rư hàng cái nắp bạc như như ở đây kiểm tra cứ ăn ra tiền người ta đọc tiền từ đây như vô ở đây mãi ở chỗ bắc ta như vô ở đây mãi trên mình lúc đam bay chết rư mà nó đam bay phải giao cho họ luôn ba sông hồi ông lộ thấy cái óc nia sẽ đập vô tiệp bệnh nhân vô tới bệnh cha na tới ba sông sư sẽ đập được to tới bạn ngày nay lên mùi đi ta hai chưa tới lên mấy thì đi tây đo tờ lá ca tây này hay phải tây mà tây mà cho cái nặng cái chuyên tổng lá vào thôi đi, tia cả lang liên rồi nè. Ai bán này ai mà chăng ai đó không? Có thằng bác bà bay lúc lại lòng tê, nay ai vô lưng mà đâu mà? Kê mà đâu không đi? Nay đây ai đây kêu thì nhớ tăng tia đi chứ? Thế đi, tay đó cả lá cá. Cùng đã ai xây an nào bị thiết, vì thiết bác đã ai, hoạt lên tục đi. Ai nó có ba ca mà cho, tại lâu mà rút. Anh ấy cứ buồn rốt mùi lợi, anh ấy cho nó rốt lạc thứ ai đó. Mấy cái phở, cái khăn á, mấy cái rốt. Nè mấy cái ông mà chia nó có ba ai tam tìm ra đó. Bạn hỏi rằng, để lúc xâm đạch ấy, để quên nguyên vật sát tầm riêng, từ đó bọn ổ phí kịp lọc mà rưu chân mà nẹ đè mì dây phạc bò đà lơ, cái đạp bạc thì chân thay chia, cái đạp bạc thì chân chỉ là xâm đạch. Bởi vì bộ rộng mai thì tình đập một nốt quạt ba là những hai tháng quạt một khâm niên to tình đập đi nhá, hai đứa chứ đấy nên khi chưa kỳ xa là bà quạt á được quạt bờ tam dương vô quạt những giấy kia thà quạt hoặc quạt chỉnh nhẹ đọc trái quạt chỉnh nhẹ rộng đọc thì kia bộ rộng từ khâm niên cái đạp bạc kia chung là tình đập một nốt đề cứ chọc bởi lưu tình đập bạc bạch hàng tại một đòn hai đứa chứ đấy thì ở lúc này thì chúng ta học nghề dương đập tình đầy quạt dương đằng hời thà luôn sầm lấp, nè đôi khi bạn phá tiệt ha sầm mai mai cơ hòm thầm mai, nè cầm đi chỉ cầm mai cơ hòm, nè mình ai cài tuôi bàn tay mình ai cài bàn tay sầm lấp háo chót nè đặt tay, ba sầm ao lục lục tay tay mới sầm người ta cần thấy cái chỗ nào dừng chân mà sầm ao quân sầm từ đây đi vào. Cả phi sắp nam muốn nông đi chỉ mai cơ hòm là nhưng mà lướt là ที่มาคุณนะได้บังการละดาวระบอบดิริชานุสัยนะที่บ้านริบจำบอชนาวชีดชื่อสนาเรียนอนัตที่พรำมุ้ยคือเราไงที่มาไปผมบุญกะกระดาปีปอนตอกผมใบคามุกแต่มุกกระดาวอดีนขมะ
នៅក្នុងរយៈពេលកន្លងមកនេះក៏ដូចជាបងប្អូនខ្មែរខ្លះបានបញ្ចេញទស្សនៈផ្សេងៗដែលគួរឲ្យចាប់អារម្មណ៍តែមានទស្សនៈខ្លះក៏មិនសមរម្យដែរខ្ញុំបានសង្កេតឃើញមានទស្សនៈទីផ្សេងគ្នាគឺមានបងប្អូនមួយពួកយល់ថាប្រជាពលរដ្ឋខ្មែរត្រូវតែបោះឆ្នោតនិងមតិមួយទៀត យល់ថាមន្ត្រីទៅបោះឆ្នោតទេគឺប្រជាប្រដ្ឋខ្មែរត្រូវតែនាំគ្នាធ្វើពហិការកំទៅបោះឆ្នោតដោយសម្អាងថាលេខាហ៊ុនសែនបានរំលោភច្បាប់រដ្ឋធម្មនុញ្ញគឺបានរំលីគណៈបកប្រជាជាតិដែលគ្មានកំហុសហើយបែរទៅជាបង្កាច់ចោតចាប់លោកកឹមសុខាប្រធានគណៈបកយុទ្ធដាគុកទាំងគ្មានកំហុសលើសពីនេះនាយកជំនាន់សែនបានបញ្ជាទៅឲ្យតុលាការរបស់បកទី ជាតុលាការដែលមានអង្គភាពចេញពីគណៈបព្វជិជនទាំងអស់មកជំរះសេចក្តីរំលីគណៈបព្វសង្គ្រោះជាតិក្នុងគណៈដែលគណៈបព្វសង្គ្រោះជាតិនេះគ្មានកំហុសអ្វីទាល់តែសោះផងនោះលើពីនេះតុលាការកំពូលដែលជាឆ្នាំរបស់នាយរដ្ឋមន្ត្រីបានចេញសារក្រមមិនឲ្យមន្ត្រីជាន់ខ្ពស់របស់គណៈបព្វសង្គ្រោះជាតិចំនួន 118 ប្រាំឆ្នាំតាមទៀតនេះជាអំពើអយុត្តិធម៌ដែលមកគួរឲ្យអនុក្រោះដាច់ខាតហើយដែលអាក្រក់ជាងនេះទៅទៀតគឺនាយរដ្ឋមន្ត្រីបានចោទទៅសមាជិកនៃគណៈបកប្រជាថាជាពូធ្វើបដិវត្តពណ៌ប្រឆាំងនឹងចង់រំលាយគណៈបកកណ្ដាលតែតាមភាពជាក់ស្ដែងការចោទប្រកាន់ ទាំងឡាយនោះគ្មានអ្វីជាភស្តុតាងជាក់ស្ដែងត្រង់ទៅសោះគឺមានតែសម្អាងលើតាមភាសាសម្ដីរបស់នាយរដ្ឋមន្ត្រីតែប៉ុណ្ណោះតែតាមលក្ខណៈជាតិនិងអន្តរជាតិបានមើលឃើញដូចគ្នាគឺជាការមូលបង្កាច់នៃខ្វះមនសិការជាតិគឺមកទៅពីការខ្លាចចាញ់ឆ្នោតតែប៉ុណ្ណោះនេះជាការពុតមួយរយភាគរយ តែមតិជាតិនិងអន្តរជាតិមើលឃើញនឹងដូចគ្នាទាំងអស់ទង្វើរបស់នាយរដ្ឋមន្ត្រីដែលបានធ្វើឡើងរួចមកហើយនេះគឺបានបង្ហាញឲ្យឃើញច្បាស់ថានាយរដ្ឋមន្ត្រីជាមនុស្សកំសាករោគលេងដាក់គ្មានគឺជាមនុស្សគ្មានពូជសម្បូរជាមនុស្សស្រីគ្មានអំណាចគ្មានព្រំដែននិងមិនបានគិតពីសុខទុក្ខរបស់ប្រជាពលរដ្ឋទូទាំងប្រទេសលើសពីនេះ ហ៊ុនសែនជាមនុស្សក្បត់ជាតិជាក់ស្ដែងនឹងខុសពីបំផុតព្រោះបុគ្គលនេះបានប្រើល្បិចកុហកប្រជាពលរដ្ឋខ្មែរដោយគ្មានការអៀនខ្មាសទាល់តែសោះគឺគេបានរៀបចំកុហកតាំងពីពេលដែលយួនបានលើកបន្ទុកពីថ្ងៃ7មករាមកព័ន្ធ9រយចិត្តទៅ9តរៀងរហូតថាគេបាននាំស្របវៀតណាមចូលមកវាយ ផ្ដួលរំលំពួកខ្មែរក្រហមប៉ុលពតតែតាមការពិតយើងទាំងអស់គ្នាបានដឹងមកហើយថាពួកហ៊ុនសែនហេងសំរិនជាស៊ីមនិងបពូខ្មែរក្រហមដែលរត់តាមរទេះតង់យួនដែលយួនប្រើល្បិចយកពួកខ្មែរក្រហមក្រុមហ៊ុនសែនបានរវាន់ជាស៊ីមហេងសំរិនមកជាមួយកងទ័ពយួននៅពេលនោះគឺជាការ បោកប្រាស់ដល់មតិអន្តរជាតិថាយួនចូលមកជួយវាយក្រុមខ្មែរក្រហមប៉ុលពតដើម្បីរំដោះកម្ពុជាឲ្យរួចពីរបបប៉ុលពតតែប៉ុណ្ណោះនេះជារឿងពិតតែក្រៅមកនាយរដ្ឋមន្ត្រីនេះមានមហិច្ឆតាបានប្រែកលៃថាខ្លួនគេហ៊ុនសែននេះជាអ្នកស្នេហាជាតិបានមកវាយបណ្ដេញពួកខ្មែរក្រហមមកចេញពីកម្ពុជាទៅវិញតែទោះជា រឿងពិតបែបនេះហើយខ្មែរស្ទើរមួយប្រទេសក៏បានដឹងថាហ៊ុនសែនបានកលៃការពិតនៃប្រវត្តិសាស្ត្រក៏ដោយក៏បុគ្គលឥតពូជដំបូងនេះនៅតែធ្វើមុខក្រាស់ព្យាយាមកុហកប្រជាពលរដ្ឋខ្មែរគ្មានថ្ងៃឈប់សោះឡើយដែលជាក់ស្ដែងសម្ដីរបស់បុគ្គលនេះបាននិយាយពេញមាត់វាថារួចមកហើយវាមានណាមកពីលើបាល់ ខ្ញុំសូមនិយាយតែសំព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយវាក៏ជាជួយស្វែងបានដែរកងទ័ពវៀតណាមនៅកម្ពុជាឈានដល់បឹងនេះខ្ញុំអាយ៉ងវៀតណាមហើយបុគ្គលនេះបានបន្ថែមទៀតថាគ្មានអ្នកណាមួយចង់បាត់បង់ទឹកដីទេតែទោះបីបើនៅក្រោមអំណាចគេ
ើសំអាងទៅលើពាក្យសម្ដីផ្ទាល់មាត់របស់បុគ្គលនេះហើយបងប្អូនក៏នឹងយល់ថាបុគ្គលនេះជាមីបោកកុហកគ្មានអ្នកណាផ្ទឹមបានឡើយរឿងមីដឹកនាំដែលកុហកវិជាបរតខ្លួនឯងជារឿងថោកទាបរកអ្វីមកព្រៀបផ្ទឹមបំបានទេនេះជារឿងអកុសលរបស់វិជាបរតខ្មែរយើងដល់សែនអាក្រក់បំផុតដែលមានមីដឹកនាំដល់សែនគំរក់ជួជាតិដែលយើងមិនសូវដែលជួបសោះក្រៅពីការកុហកបោកប្រាស់ពីជាប្រដ្ឋខ្លួនឯងបុគ្គលនេះបានបំភ្លេចបំផ្លាញសម្បត្តិនៅក្នុងប្រទេសជឿគ្មានសល់ដោយបើកដៃឲ្យពួកឈ្មួញមកកោះរំលើងពុះជ្រៀកយកពីក្នុងទឹកក្នុងដីដូចជាខ្សាច់គ្រប់បែបយ៉ាងរ៉ែគ្រប់ធនលក់ចេញគ្មានតម្លាភាពមច្ឆជាតិរត់លីទៅពត់ពូជព្រៃឈើគេបើកដៃឲ្យពួកឈ្មួញកាប់បំផ្លាញវិនាសិនហើយបានក្លាយជាវាលរហោឋាននៅមានរឿងអាក្រក់ជាច្រើនទៀតដែលបបដេរិឆាននេះបានធ្វើឲ្យមាតាកម្ពុជាដល់នៅភីយន្តរាយដែលច្រើនអត់កណ្ដានាទីសេះមេដឹកនាំខ្មែរក្រហមរូបនេះបានវិកំតិចព្រលឹងប្រជាធិបតេយ្យនិងបានរំលោភច្បាប់កម្ពុជារបស់ប្រទេសគឺច្បាប់រដ្ឋធម្មនុញ្ញគឺมันបានទុកប្រជាពលរដ្ឋជាម្ចាស់អំណាចទេបែរជាមករំលោភលើសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាម្ចាស់របស់ខ្លួនទៅវិញឥឡូវនេះមកដល់ចំណុចដែលប្រជាពលរដ្ឋខ្មែរត្រូវធ្វើការសម្រេចចិត្តហើយក្នុងការជ្រើសរើសគណៈបកណាមួយឲ្យមកធ្វើជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរនោះក្នុងបញ្ហានេះខ្ញុំជាអ្នកមើលពីចម្ងាយខ្ញុំបានជម្រាបបងប្អូនរួចមកហើយថាសូមបងប្អូនកុំធ្វើតាមចំណងរបស់ដេរិចានហ៊ុនសែនអ្នកហ៊ុនសែនចង់ឲ្យបងប្អូនទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាឬគណៈបករបស់យូនីបើបងប្អូនបោះឲ្យគណៈបកយូនីមានន័យថាបងប្អូនបានសម្លាប់មេដាកម្ពុជាដោយដៃបងប្អូននេះហើយឬមួយទៅបោះឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏មិនកើតដែរព្រោះក្នុងពេលកន្លងមកខ្ញុំបានឮលោកបណ្ឌិតយ៉ងសង្គមាបាននិយាយផ្សាយតាមវិទ្យុផ្នែកពិភពលោករួចមកដល់ហើយថាលោកយ៉ងសង្គមាបាននិយាយសរសើរដេរិចានហ៊ុនសែនពេញមាត់ទូចទៅហើយដែរដូច្នេះបើទៅបោះឲ្យយ៉ងសង្គមាក៏ដូចជាបោះឲ្យដេរិចានហ៊ុនសែនអ៊ីចឹងគឺវាដៀលតែខ្លោចឬដូចតែគ្នាឬមួយក៏មិនដំណស្មើនឹង4នោះឯងហើយបើយើងទៅបោះឲ្យគណៈបកទុយទុយដតេទៀតដូចជាគណៈបកផុនសិនពេជ្រក៏ជាគណៈបករណបរបស់គណៈបកឌីរិចាលុនសែននេះដដែលនឹងឯងរឿងនេះនរណាក៏ដឹងដែរមិនបាច់និយាយបោះស្រាយឲ្យវែងទេដូច្នេះនិយាយរួមមកខ្ញុំនៅតែមានជំនឿថានៅពេលនេះការទៅបោះឆ្នោតគឺជាការជួយធ្វើឲ្យកលល្បិចរបស់ឌីរិចាលុនសែនបានឡើងទៅកាន់អំណាចបន្តទៅទៀតគ្មានថ្ងៃបញ្ចប់ឡើយដំណោះស្រាយមានតែប្រជាពលរដ្ឋខ្មែរត្រូវរួមរួមគ្នាប្រឆាំងនឹងបំណងរបស់ឌីរិចាលុនសែនបើហ៊ុនសែនអង្វរឬបង្ខំឲ្យទៅបោះឆ្នោតយើងជាប្រជាពលរដ្ឋជាម្ចាស់អំណាចមិនត្រូវចែងទៅបោះឆ្នោតទេសម្បាមុខចរច្បាប់រដ្ឋធម្មនុញ្ញចែងថាអ្នកមិនទៅបោះឆ្នោតមិនមានទោសទេសម្បាមុខចរវិញមួយទៀតខ្ញុំក៏សូមទទូចអង្វរបងប្អូនកុំចែងទៅបោះឆ្នោតនៅថ្ងៃ29កក្កដាខាងមុខនេះឲ្យសោះហើយគណៈបក្សដទៃទៀតក៏ត្រូវតែទទួលពាក្យដែលអស់លោកសូមដាក់ទៅប្រគួតប្រជែងជាមួយនឹងគណៈប្រជាជននោះយកមកវិញទាំងអស់គ្នាហើយទុកឲ្យឌីរិឆានហ៊ុនសែនវាបោះតែម្នាក់វាទៅបើបងប្អូនធ្វើបានដូច្នេះមែនប្រមោះឌីរិឆានហ៊ុនសែនវានឹងដល់ថ្ងៃអន្តររបស់វាហើយអន្តរជាតិមិនអាចទទួលយកបានការបោះឆ្នោតតាមបែបឯកបកនេះទេហើយគណៈបកប្រជាជននេះនឹងរលាយគ្មានថ្ងៃត្រឡប់វិញឡើយបើយើងនាំគ្នារំលំគណៈបព្វជិជនដែលមានឌីរិចានលន់តែនជាកញ្ចែងមួយនេះដួលហើយ
មេដាកម្ពុជាយើងមានមុខមាត់ថ្មីហើយលទ្ធិប្រជាធិបតេយ្យពិតប្រាកដក៏នឹងកើតមានដូចប្រទេសសេរីដទៃដទៃទៀតពេលនោះហើយមេគណៈបកណាក៏អាចចេញមកប្រកួតស្មើភាពគ្នាបានទាំងអស់ពីគេបានជាថងសាវិជុផ្នែកពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមន្ត្រីសុតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណនៅក្នុងស្មោះទូមកគុណសូមជម្រាបលា